ស្តីអតិថិជនទាំងអស់គ្នាអីវ៉ាន់នៅខាងមុខខ្ញុំនេះគឺបងប្រុសខាងទូកគាត់ធ្វើការកម្មង់ពីហាងយើងខ្ញុំហើយនៅខាងមុខខ្ញុំនេះគឺជាប្រភេទ ASUS ProArt PX13 ដែលមានទំហំ screen 13 inch អញ្ចឹងចង់ដឹងថាវាមានរូបរាងបែបណានិងលក្ខណៈពិសេសបែបណាយើងចូលទៅមើលការ unboxing ទាំងអស់គ្នាហើយសម្រាប់នៅខាងក្នុងរបស់វាគឺយើងទទួលបានប្រអប់ adapter ជាប្រភេទ charger ដែលមានទំហំ 200 W ហើយនឹងប្រអប់ ProArt មួយដើម្បីចង់ដឹងថាខាងក្នុងហ្នឹងគឺវាមានអីបន្ថែមទៀតយើងទៅមើលទាំងអស់គ្នា laptop នេះដែរមកជាមួយនឹង CPU AMD Ryzen AI 9 RAM 32 GB storage 1 TB ជាពិសេសវាមកជាមួយនឹង VGA RTX 4050 6 GB ហើយតាក់ទងជាមួយនឹង laptop នេះដែរភ្ជាប់ជាមួយនឹងអេក្រង់ជាប្រភេទ 2K OLED ដែលអាចយើង touch screen បានបងបងដែលមានតម្រូវការចង់ធ្វើការ order ទៅលើប្រភេទ ASUS ProArt នេះខាងយើងនឹងមានថែមជូន gift ដូចជា sleep bag, wireless mouse, mousepad ហើយនិង screen cleaning kit ជូនបងបងជាពិសេសជាចុងក្រោយនេះសូមអរគុណដល់បងប្រុសដែលនៅខាងទូកកម្ដងទៀតដែលគាត់ធ្វើការជាវទៅលើ laptop ពីខាងយើងខ្ញុំ។